ប្រិយបងប្អូនទាំងអស់គ្នាបាទស្វាគមន៍សម្រាប់ការវិលមកកាន់ Channel របស់ខ្ញុំសាជាថ្មីបាទវីដេអូនេះគឺខ្ញុំនឹងមក review បង្ហាញពាក់ព័ន្ធជាមួយនឹង Airdrop មួយទៀតហើយដែលមានឈ្មោះថា Klink បាទ Airdrop មួយនេះគឺវាទើបតែនឹងដាក់ឲ្យដំណើរការដែរទេជាស្ថិតនៅក្នុងដំណាក់កាលនៃការសន្សំពិន្ទុនៅក្នុង Season 1របស់គេហើយគឺជា network TGE ដែលនៅក្នុងដែរគឺបងប្អូនទាំងគ្នាក៏ស្គាល់ដែរ TGE ហ្នឹងគឺមានវាបានទម្លាក់ Airdrop ជាច្រើននៅក្នុង Telegram របស់យើង។ OK អញ្ចឹង Klink នេះក៏គេមានជា wallet របស់គេមានន័យថាជាកាបូបលុយផ្ទាល់ខ្លួនរបស់គេតែម្ដងដែលក្នុងកាបូបលុយរបស់គេនេះបងប្អូនទាំងគ្នាក៏អាចផ្ទុកកាក់ជាច្រើនតាំងពីកាក់អឺអីក៏មានដែរនិយាយរួមទៅមានថនមានដកខ្វាញ់មានកាក់អីទាំងអស់ដែលជាស្ថិតនៅក្នុង crypto currency ក៏មានទាំងអស់នេះមានតាំងពី PayPay នៅក្នុងដែរអញ្ចឹង Klink នេះគឺវាមាន wallet របស់គេផ្ទាល់ខ្លួនបើយើងគិតទៅគឺវាជា airdrop មួយដែលយើងអាចទុកចិត្តបានដែរព្រោះនៅក្នុងនេះក៏មានការបង្ហាញពី social media របស់គេជាច្រើននៅក្នុង project Klink របស់គេនេះដែរអញ្ចឹង Klink នេះបងប្អូនទាំងអស់គ្នាដំណាក់កាលទី1របស់យើងទី1គឺយើងសន្សំពិន្ទុនៅក្នុង mini Telegram របស់គេមានថាជា airdrop ក្នុង Telegram ហើយបងប្អូនទាំងអស់គ្នាដែលចង់ដឹងថាតើយើងនឹងរកលុយដល់របៀបណាគ្រាន់តែមើលវីដេអូនេះពីដើមដល់ចប់នឹងដឹងពីវិធីការសន្សំពិន្ទុរបស់វាហើយអញ្ចឹងទី1គឺយើងត្រូវតែចូលមកក្នុង Telegram របស់យើងដើម្បីសន្សំពិន្ទុហើយទី2បង្កើតជាមួយ wallet របស់គេសម្រាប់ត្រៀមដកលុយ។ OK ចុះសម្រាប់បងប្អូនអរគ្នាដែលចាប់អារម្មណ៍បាទរកលុយជាមួយ Klink Airdrop នេះបងប្អូនអរគ្នាបាទដែលកំពុងបាទទៅតាមដានទស្សនាវីដេអូរបស់ខ្ញុំគ្រាន់តែយកម្រាមដៃចុចលើចំណងជើងនៃវីដេអូនេះមកបងប្អូនអរគ្នាឃើញកន្លែងនេះខ្ញុំសេថាសូមចុច link ដើម្បីចុះឈ្មោះបងប្អូនអរគ្នានឹងឃើញ link ខាងក្រោមនេះក៏ចុចលើ link ទៅគឺវានាំបងប្អូនអរគ្នាចូលទៅដល់ទម្រង់នៃការចុះឈ្មោះជាមួយនឹង Klink នេះហើយហើយបើសិនបងប្អូនអរគ្នាឃើញ link នេះទេថាតែពេលខ្លះ YouTube គឺគេដាក់កំហិតមែនទែនទៅលើការដាក់ link ផ្សេងៗនៅក្នុងវីដេអូចុងបងប្អូនអរគ្នាអាច join នៅក្នុងក្រុម Telegram របស់ខ្ញុំខាងក្រោមម្នាក់មួយទៅដោយការ join ក្នុងក្រុម Telegram នេះមិនតម្រូវបងប្អូនអរគ្នាបង់លុយមកកម្មសេនទេប៉ុន្តែរាល់ link ផ្សេងៗសម្រាប់ចុះឈ្មោះខ្ញុំទម្លាក់ចូលក្នុងក្រុមនេះហើយក៏មានការ update ព័ត៌មានជារៀងរាល់ថ្ងៃទៅលើ project ដែលយើងរកលុយដូចជា app រកលុយដោយ free ឬក៏ការរកលុយដោយ free នៅលើ Telegram ជាដើម។ OK ឥឡូវតោះដើម្បីកុំឲ្យខាតពេលយូរសូមបងប្អូនចុច link ខាងលើទៅដើម្បីចូលទៅដល់ទម្រង់នៃការចុះឈ្មោះជាមួយនឹង Klink Airdrop នេះតែម្ដងអញ្ចឹងនៅពេលបងប្អូនទាំងអស់គ្នាបានចុចលើ link មកខ្ញុំគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់ក្នុងទម្រង់បែបនេះអញ្ចឹងបងប្អូនទាំងអស់គ្នាក៏លេខឃើញខាងក្រោមគេដាក់ពាក្យថា start។ OK ចុចចុចលើវាហើយបងប្អូនទាំងអស់គ្នារងចាំបន្តិចមកគឺវានឹងបង្ហាញបងប្អូនទាំងអស់គ្នាជាមួយទម្រង់បែបនេះមកចាំមកដល់កន្លែងនេះបងប្អូនទាំងអស់គ្នាអាចចុចលើថា launch ខាងក្រោមក៏បានឬក៏ start earning ខាងនេះក៏បានដែរ។ OK អញ្ចឹងមួយណាក៏បានដែរចុចលើវាបន្តទៀតបងប្អូនទាំងអស់គ្នាឃើញផ្ទាំងបែបនេះវាលោតមកយើងចុចលើពាក្យថា start។ OK បងប្អូនរងចាំបន្តិចមកអញ្ចឹងមកដល់កន្លែងនេះគឺវានឹងនាំយើងចូលមកដល់ក្នុងទំព័រដើមនៃ Klink Airdrop នេះហើយអញ្ចឹង Klink Airdrop នេះគឺជា project មួយដែលយើងគួរទុកចិត្តបានដែរអញ្ចឹងសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានចុះឈ្មោះលេងជាមួយវាទេខ្ញុំគិតថាគួរតែសាកបងលេងជាមួយវាទៅដោយសារតែវាស្ថិតនៅក្នុងដំណាក់កាលឲ្យយើង mining ឬក៏សន្សំ point នៅឡើយទេ។ OK ចាំមកដល់កន្លែងនេះបងប្អូនទាំងអស់គ្នាចុចលើពាក្យថា launch ad ខាងក្រោមនេះមកហើយបងប្អូនទាំងអស់គ្នារងចាំតិចមកបាទកន្លែងនេះសារតែ internet របស់ខ្ញុំមាន slow ដែរទេបើសិនមក internet លឿនគឺវា load speed លឿនមែនទែនបាទ OK ចាំមកដល់កន្លែងនេះខ្ញុំនឹងបង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹង option ខាងក្រោម4នេះអញ្ចឹង option ទី1គឺ referral។ referral មានថាគឺជា link ណែនាំមិត្តភ័ក្តិរបស់យើងដែលគាត់អត់បានចុះឈ្មោះលេងទេការណែនាំមិត្តភ័ក្តិម្នាក់ទទួលបានចំនួន commission ណាគឺបាន2500 point។ អញ្ចឹងសម្រាប់មិត្តភ័ក្តិដែលគាត់អត់ទាន់បានលេងណែនាំគាត់ឲ្យលេងដែរទៅក្រែងលោ project នេះវាល្អយើងទទួលបានលុយមកវិញយើងអាចចែករំលែកឲ្យមិត្តភ័ក្តិរបស់យើងទាំងអស់គ្នាគាត់បានលេងទាំងអស់គ្នាហើយយើងក៏អ្នកណែនាំក៏ទទួលបាន commission ដូចគ្នា។ OK អញ្ចឹងកន្លែង option ទី2គឺ task។ task នេះគឺជាកន្លែងមួយដែលយើងអាចសន្សំពិន្ទុបាន។ OK អញ្ចឹងបងប្អូនទាំងគ្នាមើលខាងលើសិនខាងលើគឺជា main task របស់គេគឺទី1គឺការ join នៅក្នុង community ទី2គឺ social task របស់គេនេះគឺមានច្រើនមែនទែនគឺគេឲ្យយើង join នៅក្នុង wallet ផ្សេងៗអញ្ចឹងទៅហើយកន្លែងខាងលើនេះគឺមាន partner task ហ្នឹងគឺអត់ទាន់មានទេអញ្ចឹងនៅក្នុង task នីមួយៗគឺគេមានចំនួន task ឲ្យយើងធ្វើណាចូលទៅហៅថាអ្នក join នៅក្នុង community របស់គេអញ្ចឹងនេះគេឲ្យយើង join នៅក្នុង Klink Telegram chat អញ្ចឹងយើងចុចពីថា start នេះមកដល់ពេលយើង join យើងទទួលបានចំនួន10000 point។ OK យើងគ្រាន់តែចុចពីថា join មកបន្តទៀតបងប្អូនទាំងគ្នាចូលទៅក្នុង Klink airdrop របស់យើងវិញ។ OK បងប្អូនទាំងគ្នាឃើញកន្លែងនេះលោតពាក្យថា claim អញ្ចឹងយើង claim វាមកគឺយើងទទួលបានចំនួន10000 point។ OK អញ្ចឹងកន្លែងនេះយើងគ្រាន់តែធ្វើអញ្ចឹងមកហើយយើងចុចលើពាក្យថា done មកនេះគេដាក់ថា success ចុចពាក្យថា done មក។ OK ហើយបងប្អូនទាំងគ្នាអស់មើលអស់មកគឺមានដូចជាការ join នៅក្នុង Telegram ការ join នៅក្នុង Instagram YouTube TikTok ហ្នឹងគឺយើងចុច start បំពេញវាអស់មកយើងទទួលបានចំនួនពិន្ទុដែលវាលោតនៅខាងក្រោមនេះហើយអញ្ចឹង option ទី3គឺ airdrop។ airdrop បងប្អូនទាំងគ្នាចុចលើវា។ OK អញ្ចឹងបងប្អូនទាំងគ្នាឃើញកន្លែងនេះទី1ហ្នឹងគឺនេះគឺ mining គឺយើងគ្រាន់តែបំពេញ task អស់មកយើងទទួលបាន point នេះគឺជា point ដែលយើងទទួលបានតាមរយៈការបំពេញ task របស់គេហ្នឹងហើយមួយទៀតគឺ daily boost។ daily boost នេះនេះនៅពេលយើង connect wallet ហើយណាយើងនឹងអាចចូលមក claim ជារៀងរាល់ថ្ងៃហើយអញ្ចឹងកន្លែង connect wallet នេះបងប្អូនទាំងអស់គ្នាចង់ connect ឲ្យហើយក៏បានឬក៏បងប្អូនចង់មានបងប្អូនទាំងអស់គ្នាចង់ connect ជាមួយ wallet មួយណាក៏បានដែរខ្ញុំចង់មានអញ្ចឹងតោះតែបងប្អូនទាំងអស់គ្នា connect wallet ឲ្យហើយទើបយើងអាចបំពេញ task របស់វាឲ្យបានគ្រប់គ្រាន់។ OK អញ្ចឹងពាក់ព័ន្ធនឹងការ connect wallet យើងគ្រាន់តែចុចវាថា connect មក។ អញ្ចឹងនៅក្នុងការ connect wallet នេះ view all នេះគឺមាន wallet ជាច្រើនដូចជា Bybit, Bitget, OKX អញ្ចឹងទៅប៉ុន្តែសម្រាប់ខ្ញុំខ្ញុំសូម connect ជាមួយ Tonkeeper របស់ខ្ញុំសិនទេមកគ្រាន់តែជាការ connect សិនទេយើងអាចដូរនៅពេលក្រោយបាន។ OK អញ្ចឹងបន្ទាប់ពីយើងចុចកន្លែងនេះហើយបាទតាមពិតទៅគឺមានកន្លែងយើង connect តែឥឡូវខ្ញុំយើង slow ខ្ញុំសូម back ថយក្រោយសិននេះហើយយើងរងចាំបន្តិចមកចាំឲ្យវាផ្ទៀងផ្ទាត់ជាមួយ Tonkeeper របស់យើងហើយគឺវានឹងឲ្យយើង connect នៅត្រង់ចំណុចនេះហើយ។ OK អញ្ចឹងបន្ទាប់ពីវាផ្ទៀងផ្ទាត់រួចរាល់ហើយគឺវានឹង show កន្លែងនេះគេដាក់ពាក្យថា connect wallet។ OK អញ្ចឹងបងប្អូនចុចពាក្យថា connect wallet នេះមក OK វាលោតពាក្យថា done។ អញ្ចឹងយើង connect បានជោគជ័យហើយអញ្ចឹងបងប្អូនទាំងអស់គ្នានឹងឃើញកន្លែងនេះគេដាក់ពាក្យថា success។ អញ្ចឹងយើងចុចពាក្យថា done នេះមកកន្លែងនេះគឺវានឹងលោតឲ្យយើង claim daily check in ជារៀងរាល់ថ្ងៃអញ្ចឹងយើងសាកចុចកន្លែងនេះមក។ OK អញ្ចឹងថ្ងៃទី1យើងបាន claim ហើយហើយអញ្ចឹងកន្លែងនេះបងប្អូនទាំងអស់គ្នាត្រូវតែ connect wallet សិនហើយមួយថ្ងៃយើងចូលមក claim បានម្ដងត្រង់ចំណុចនេះអញ្ចឹង option របស់វាគឺមាន4ហ្នឹងកន្លែង start នេះដូចជាអត់មានអីសំខាន់ទេគ្រាន់តែគេចង់ show ពាក់ព័ន្ធជាមួយនឹង worldwide មានថាការ mining កាក់ទាំងអស់មានថា user ទាំងអស់ដែលគាត់ mining លើពិភពលោកហ្នឹងគឺ mine បានប៉ុណ្្នឹងហើយបាទ total supply របស់គេហ្នឹងគឺចំនួន3000ជាងហើយ3000លានកាក់ហើយអញ្ចឹងនៅក្នុងហ្នឹងក៏ក៏អាចមានរូបយើងដែរជាអ្នកចូលរួម mine ដែរ។ OK អញ្ចឹងយើងចូលមកកន្លែងនេះវិញកន្លែង test នេះវិញអញ្ចឹងខ្ញុំចង់បញ្ជាក់បងប្អូនថាតើតើបងប្អូនទាំងអស់គ្នា connect wallet ហើយទើបវាលោតកន្លែងនេះកន្លែង connect Klink account នេះអញ្ចឹងកន្លែងនេះគឺបងប្អូនទាំងអស់គ្នាត្រូវតែ download app របស់គេបាទ Klink airdrop នេះគឺមាន app របស់គេអញ្ចឹងបងប្អូនទាំងអស់គ្នាចុចវាថា start នេះមកហើយយើង download កន្លែងហ្នឹងគឺយើងទទួលបាន50ម៉ឺន point។ OK យើងចុចវាថា download Klink wallet មកគឺមាន wallet របស់គេណាហើយយើង download ហើយយើងត្រូវ connect ជាមួយ account របស់យើង។ OK ដល់ឥឡូវនេះចុចថា install សិនមកទំហំមេរបស់វាតែ65 MB ទេបើអ៊ីនធឺណិតរបស់យើងដើរលឿនតែមួយភ្លែតពេញហើយនៅបងប្អូនទាំងអស់គ្នាអញ្ចឹងបន្ទាប់ពីយើងដំឡើងរួចរាល់បងប្អូនទាំងអស់គ្នាឃើញត្រង់ចំណុចនេះដាក់ពាក្យថា open យើងចុចលើវាមក OK គឺវានឹងនាំយើងចូលមកដល់ក្នុង wallet របស់គេហើយអញ្ចឹង Klink នេះគឺវាមាន wallet app របស់វាអញ្ចឹងនៅពេលយើងលេង airdrop របស់គេយើងត្រូវតែបង្កើតឬក៏ចុះឈ្មោះជាមួយ wallet របស់គេអញ្ចឹងយើងចូលមកដល់ក្នុងទម្រង់ sign up ហើយខាងលើនេះគឺវាមាន3 step ឲ្យយើង complete។ អញ្ចឹងទី1គឺគេត្រូវយើងបំពេញជាមួយ first name និង last name មានន័យថា first name តកូល last name គឺឈ្មោះរបស់យើងដាក់ជាភាសាអង់គ្លេសហើយសូមឲ្យដាក់ជាឈ្មោះពិតប្រាកដដែលត្រូវជាមួយអត្តសញ្ញាណប័ណ្ណអញ្ចឹងខ្ញុំសូមបញ្ជាក់ម្ដងទៀតសម្រាប់ wallet ទាំងអស់គឺសូមប្រើឈ្មោះពិតហើយឈ្មោះហ្នឹងគឺត្រូវតែជាឈ្មោះដែលត្រូវជាមួយអត្តសញ្ញាណប័ណ្ណព្រោះពេលខ្លះគឺយើងត្រូវបំពេញ KYC KYC គឺត្រូវតែផ្ទៀងផ្ទាត់ជាមួយអត្តសញ្ញាណប័ណ្ណរបស់យើងបើសិនបងប្អូនគ្នាដាក់ក្លែងក្លាយគឺអត់កើតទេលើឈ្មោះឧទាហរណ៍ថាតកូលខ្ញុំឧទាហរណ៍ទេថាតកូលសយទៅ OK last name គឺសម្បូរទៅបាទឧទាហរណ៍ណាបាទបន្តទៀតបងប្អូនទាំងអស់គ្នានឹងឃើញខាងលើនេះគឺវាលោតភាគរយយើងបន្តទៀតសូមបំពេញជាមួយ email ឬក៏ Gmail របស់យើង។ OK អញ្ចឹងខ្ញុំដាក់មកឧទាហរណ៍ថាខ្ញុំដាក់ Gmail របស់ខ្ញុំអញ្ចឹងណា OK បន្តមកទៀតបងប្អូនទាំងគ្នាខាងក្រោមនេះគឺថ្ងៃខែឆ្នាំកំណើតអញ្ចឹងបងប្អូនទាំងគ្នាចុចកន្លែងនេះមួយមកនេះចុចកន្លែងនេះគឺគេឲ្យយើងរើសឲ្យលើថថាយើងកើតឆ្នាំណាយើង select ឆ្នាំខាងលើសិន។ OK យើងអស់មកឆ្នាំ1985ទៅឧទាហរណ៍អញ្ចឹងទៅហើយខែណាខែបងប្អូនទាំងគ្នាអាចចុចទៅមុខបាននេះខែនេះខែ3ខែ4ខែ5ខែ6ឧទាហរណ៍ចឹងទៅខែ6ថ្ងៃ2ឧទាហរណ៍ចឹងណា OK យើងចុចចឹងមកចុចវាថា OK មកបន្តទៀតគឺវានឹងលោតហើយនេះគឺថ្ងៃ2ខែ6 1985ហើយកន្លែងនេះគឺគេឲ្យយើង select ជាមួយប្រទេសរបស់យើងយើងចុចលើវាមួយមកបងប្អូនគ្នាអាចអស់បាទអាចអស់ឬក៏យើង search ខាងលើតែម្ដងទៅ search មកគឺ Cambodia មកនេះគឺលោត Cambodia ចុចលើវាបន្តទៀតបងប្អូនគ្នាចុចកន្លែងនេះមួយមកកន្លែងសញ្ញាធុងឈូកនេះឲ្យលោតសញ្ញា tick មួយមកហើយយើងចុចវាថា continue ខាងក្រោម។ OK អញ្ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាចុចលើពាក្យថា continue វាលោតមកមុខហើយគឺវានឹងនាំបងប្អូនទាំងអស់គ្នាចូលមកដល់កន្លែងនេះអញ្ចឹងមកដល់កន្លែងនេះគឺគេទាមទារបងប្អូនទាំងអស់គ្នាបំពេញជាមួយលេខកូដដែលគេនឹងផ្ញើសារចូលទៅក្នុង Gmail ដែលយើងបានធ្វើការបំពេញមិញណាអញ្ចឹងយើងចូលទៅក្នុងប្រអប់ mail របស់យើងសិន។ OK ចូលក្នុងប្រអប់ mail របស់យើងបន្ទាប់មកទៀតបងប្អូនទាំងអស់គ្នាបាទយើងយើងចេញមកសិនបាទអឺរងចាំតិចចូលប្រអប់ mail របស់យើងហើយយើងចូលទៅរកអឺ OK mail Gmail របស់យើងនេះគឺបងប្អូនទាំងគ្នាឃើញកន្លែងនេះគឺវាសូឲ្យហើយគឺលេខកូដគឺ6ខ្ទង់បាទ28 27 18បាទ28 27 18 OK បន្តមកទៀតបងប្អូនទាំងគ្នាចុចលើពាក្យថា continue ខាងក្រោមនេះមក OK អញ្ចឹងបងប្អូនទាំងគ្នារងចាំតិចអញ្ចឹងភាគរយរបស់យើងខាងលើនេះគឺបាន80ភាគរយហើយអញ្ចឹងយើងនៅសល់តែការបង្កើត pin code ចំនួន4ខ្ទង់ទៀតទេកន្លែងនេះបងប្អូនដាក់លេខក៏បានដែរប៉ុន្តែត្រូវតែចាំខ្លួនឯងជាលេខយើងដាក់ណាអញ្ចឹងខ្ញុំដាក់លេខ OK ដាក់លេខមួយសិន។ OK បន្ទាប់មកទៀតយើង confirm ជាមួយ pin របស់យើង។ OK ខ្ញុំដាក់លេខដដែលមានន័យ confirm គឺដាក់ឲ្យលេខដដែលដូចលេខជាមួយនឹងលេខយើងដាក់ដំបូង។ OK ចឹងបន្ទាប់ពីបងប្អូនទាំងអស់គ្នាបំពេញ step ទាំង3ខាងលើរួចរាល់អស់ហើយចឹងមកដល់កន្លែងនេះនេះយើងចង់ឲ្យវាជាសារ alert មកយើងក៏បានឬក៏អត់ក៏បានដែរចឹងខ្ញុំចុចថា skip មកទៅកុំឲ្យវីដេអូនេះចំណាយពេលវែងពេក។ OK អញ្ចឹងយើងបានបង្កើតដោយជោគជ័យជាមួយនឹង Klink wallet របស់គេហើយហើយនេះគឺ wallet ហ្នឹងគឺដូចជាអឺ Binance OKX ដែរគឺវាស្តៀងគ្នាដែរទេគឺយើងអាចផ្ទុកកាក់ជាច្រើននៅក្នុងនឹងមានតាំងពី PayPay កាក់អីក៏មានដែរក្នុងនឹងបាទដក coin ថននេះអញ្ចឹងទៅ OK អញ្ចឹងនេះគឺជាទម្រង់នៃយើង connect យើងបង្កើតជាមួយ wallet របស់គេណា OK អញ្ចឹងយើងចូលទៅក្នុង airdrop របស់យើងវិញមក OK ចូលក្នុង airdrop របស់យើងវិញ។ ចុចខ្វែងវាសិនបាទ។ អូខេ បន្ទាប់ពីយើង connect រួចរាល់អស់ហើយ បងប្អូនទាំងអស់គ្នាចុចថា start ឡើងនេះមក។ អូខេ អញ្ចឹងយើងចុចលើថា already download នេះមក ហើយនេះយើងបំពេញជាមួយនឹង Gmail ហើយយើងបានធ្វើការចុះឈ្មោះជាមួយនឹង Clean Wallet ដើម្បីយើង connect វា។ អូខេ ចឹងសូមបំពេញ Gmail តិចសិន។ អូខេ អញ្ចឹងបន្ទាប់ពីយើងបំពេញ Gmail ហើយ បងប្អូនទាំងអស់គ្នាចុចលើថា login នេះមក ហើយរងចាំតិច។ អូខេ ដើម្បីវាផ្ទៀងផ្ទាត់ថាតើហើយយើងពិតជាបានបង្កើតឬក៏អត់។ អូខេ អញ្ចឹងកន្លែងនេះគឺយើងបាន connect ជាមួយនឹង Clean Wallet ជាមួយនឹង Clean Airdrop ក្នុង Telegram របស់យើងហើយ ជួយថា done ហើយបងប្អូនទាំងឃើញកន្លែងនេះគេឲ្យយើង claim អញ្ចឹងយើងអាច claim ចំនួននឹង50,000 point បាទ។ អូខេ អញ្ចឹងពាក់ព័ន្ធមួយ Clean Airdrop នេះដូចជាអត់មានអីទេ កន្លែងនេះវាជោគជ័យ ចុចលឿន done។ គឺទម្រង់របស់គេគឺស្ថិតក្នុងទម្រង់ឲ្យយើងសន្សំពិន្ទុនៅឡើយទេ។ ពាក់ព័ន្ធនឹងការសន្សំពិន្ទុ គឺទម្រង់នឹងការបំពេញ test ការបង្កើត wallet របស់គេ ដែលយើងត្រូវទៅ download ហើយ connect ជាមួយ wallet អឺ app របស់គេ ជាមួយនឹង wallet ជាមួយនឹង airdrop clean របស់គេ ដើម្បីទទួលបាន point។ ហើយបងប្អូនទាំងគ្នាមើលតាមទៀតមក គឺវាមានច្រើនមែនទែនដើម្បីយើងទទួលបានពិន្ទុ ហើយពាក់ព័ន្ធមួយការ update ផ្សេងផ្សេងទៀត ក៏វាស្ថិតនៅក្នុងដំណាក់កាលនេះឡើយទេ។ បើសិនបើមានការ update ផ្សេង គឺខ្ញុំនឹងធ្វើវីដេអូឲ្យជូនបងប្អូនទាំងគ្នា។ អូខេ ចុះសម្រាប់បងប្អូនទាំងអស់គ្នាដែលអត់ទាន់បានចុះឈ្មោះ បាទ គួរតែចុះឈ្មោះម្នាក់មួយទៅ។ ហើយសម្រាប់បងប្អូនទាំងគ្នាដែលអត់ទាន់យល់ពាក់ព័ន្ធមួយការចុះឈ្មោះ ការ connect wallet អីហ្នឹង បងប្អូនទាំងគ្នាអាចសួរខ្ញុំនៅក្នុងក្រុម Telegram បាន អឺព្រោះថានៅក្នុងក្រុម Telegram គឺយើងអាចងាយស្រួលក្នុងការឆ្លើយឆ្លង ហើយពាក់ព័ន្ធនឹងការ comment នៅក្នុងវីដេអូនេះក៏បានដែរ ប៉ុន្តែគ្រាន់តែយើងពិបាកក្នុងការសរសេរឆ្លើយឆ្លងទៅគ្នាវិញ។ អូខេ អញ្ចឹងសម្រាប់វីដេអូនេះដូចជាចំណាយពេលវែងដែរហើយ ហើយខ្ញុំសន្មតថាបញ្ចប់វាប៉ុណ្ណឹង។ សម្រាប់បងប្អូនអរគ្នាមានចម្ងល់ អាចសួរខ្ញុំក្នុងក្រុម Telegram បាន។ អញ្ចឹងសម្រាប់វីដេអូនេះក៏សូមអរគុណបងប្អូនអរគ្នាបានចំណាយពេលដ៏មានតម្លៃ បាទ តាមដានទស្សនាវីដេអូរបស់ខ្ញុំតាំងពីដើមរហូតដល់ចប់។ បាទ អញ្ចឹងសូមអរគុណ សូមគោរពលា។